សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញពីប្រធានបទថាធ្វើដូចម្ដេចដើម្បីឲ្យបុគ្គលិកនិយោជិតឬកម្មករបុគ្គលិកឬកម្មករនោះគាត់ធ្វើការជាមួយយើងបានយូរអង្វែងណាយើងចង់ឲ្យគាត់ធ្វើយូរកុំឲ្យចេញណាគេហៅថាធ្វើការតងងាប់គេនិយាយលេងណាវាមានវិធីសាស្ត្ររបស់វាក្នុងនាមយើងជានាយកក្រុមហ៊ុនឬថ្នាក់គ្រប់គ្រងណាអញ្ចឹងដើម្បីឲ្យបុគ្គលិកហ្នឹងគាត់ធ្វើការជាមួយអង្គភាពយើងបានយូរអង្វែងឬក៏ក្រុមហ៊ុនឬក៏ចំនួនយើងមុខរបរយើងបានយូរអង្វែងទី1យើងត្រូវមានអត្ថប្រយោជន៍នៅថ្ងៃអនាគតសម្រាប់គាត់យើងត្រូវគិតឧទាហរណ៍ក្រុមហ៊ុនមហាស្ថិតជាទូទៅក៏តែគិតថានឹងមាន Provident Fund មានន័យថាលុយសោធននិវត្តន៍នៅពេលដែលអតីតភាពការងាររបស់គាត់បានអាយុដល់60ឆ្នាំគាត់ធ្វើទៅអាយុគាត់ដល់60ឆ្នាំហើយគាត់ធ្វើមានអតីតភាពចាប់ពីមានដូចថាគាត់ធ្វើយ៉ាងតិចអាយុកាលនៃការងាររបស់គាត់យ៉ាងតិចជាមួយក្រុមហ៊ុនប្រហែលឆ្នាំដែលមាន Provident Fund ចាប់ពី2ឆ្នាំឡើងអញ្ចឹងគាត់មាន Provident Fund នៅពេលដល់អាយុ60គាត់នឹងអាចបើកប្រាក់សោធននិវត្តន៍នោះយកទៅសោយសក់បានបើកសរុបហ្មងអញ្ចឹងគាត់ប្រឹងធ្វើការគាត់ហ៊ានចេញគាត់អង្គុយចាំបើកអាសរុបហ្នឹងអញ្ចឹងគាត់យកប្រាក់ខែគាត់យើងគុណឲ្យគាត់ហ៎មួយខែត្រូវដកប្រមាណមួយខែត្រូវមិនដកត្រូវដាក់ឲ្យគាត់ប្រមាណដើម្បី Provident Fund អញ្ចឹងយើងសរុបរហូតដល់10ឆ្នាំអញ្ចឹងយើងត្រូវដកអត្ថវិការសម្រាប់ Provident Fund ឲ្យគាត់ហ្នឹងយើងយកកញ្ចប់ហ្នឹងយកទៅទុកនៅក្នុងខេសមួយធនាគារ account មួយសម្រាប់ពួកគាត់កុំដកដាក់យកប្រើទៅប្រើមកបាត់ Provident Fund របស់គេរឿងចុងក្រោយអាហ្នឹងលុយសោធននិវត្តន៍ត្រូវបានបាត់អញ្ចឹងយើងត្រូវដកជាប្រចាំខែកុំប៉ះពាល់វាក្នុងនាមយើងជាម្ចាស់ក្រុមហ៊ុនProvident Fund នឹងសំខាន់ណាស់គាត់សង្ឃឹមថាពេលគាត់ចាស់ទៅគាត់មានលុយនឹងណាខ្ញុំឃើញកន្លងមកធ្វើជោគជ័យទាំងខ្ញុំទាំងគេគឺខ្លាចបាត់អាហ្នឹងហើយមួយទៀតដើម្បីឲ្យគេធ្វើការងារជាមួយយើងយូរហើយល្អពេលឈប់អត់មានបញ្ហាគឺគេចង់បានអាលុយបំណាច់លុយមានន័យថាបើសិនជាយើងសុំឈប់ដោយមិនមានបញ្ហាអីអញ្ចឹងចាប់ពីប៉ុន្មានឆ្នាំចាប់ពីកិច្ចសន្យាចិនត្រៃទៅកំណត់ប៉ុន្មានឆ្នាំឬ2ឆ្នាំអីចឹងទៅ3ឆ្នាំអីចឹងទៅអញ្ចឹងពេលគាត់ធ្វើកិច្ចសន្យាអចិន្ត្រៃយ៍ហើយនៅពេលដែលគាត់ធ្វើចប់ពេលគាត់សុំឈប់គេត្រូវយកប្រាក់ខែចុងក្រោយគាត់នឹងគុណនឹងប៉ុន្មានឆ្នាំគុណនឹងប៉ុន្មានគុណនឹង12ខែអញ្ចឹងគេត្រូវបើកឲ្យគាត់12ខែហ្នឹងណាសម្រាប់ Provident Fund អត់បានទេពីព្រោះគាត់អត់នៅដល់អាយុ60ផងគេក៏អត់បានទេលុយសោធននិវត្តន៍បានតែគាត់បានអាប្រាក់សុំលាឈប់អញ្ចឹងសំខាន់លើយើងជាម្ចាស់ក្រុមហ៊ុនឬម្ចាស់អាជីវកម្មយើងយកអាហ្នឹងអាចចងគាត់បានណាចង់មានចង់ចិត្តគាត់ណាស់ដាក់ស្នេហ៍គាត់ឲ្យគាត់នៅធ្វើមួយយើងបានហើយមួយទៀតនោះវិធីពិសេសយើងជាត្រូវកែជាប្រធានក្រុមហ៊ុនណាយើងត្រូវជានាយកដែរយើងត្រូវយកចិត្តបុគ្គលិកយកចិត្តយ៉ាងម៉េចឲ្យចេះយកចិត្តសួរស្ដីសុខសบายអត់មានបញ្ហាអីខ្ញុំជួយដោះស្រាយគាត់យើងនិយាយល្អល្អជាមួយគាត់ហើយយើងកុំជេរគាត់ភាសាការទូទៅណាយើងប្រើភាសាការទូទៅគាត់ឲ្យបានច្រើនណែយើង motivate គាត់លើកទឹកចិត្តគាត់បង្កើតកម្មវិធីនេះក្តីស្រឡាញ់ហូបបាយមកពេលជុំគ្នាមិនមែនផាប់ស៊ីជុំគ្នាទេហូបបាយអស់លុយតិចតួចម្នាក់1000 2000លុយខ្មែរឬ3000ក៏ដោយឬក៏ហូបរបស់របរបង្អែមណាជុំគ្នាមួយអាទិត្យម្ដងអីចឹងទៅសម្រាប់ជុំដើម្បីយើងទៅស៊ីយើងទៅហូបអាហារនឹងក្រៅមកពេល200ដុល្លារវាសំខាន់ពេលហ្នឹងយើងចង់យកពេលវេលា15នាទីកន្លះម៉ោងហ្នឹងបាយជាមួយគាត់ដើម្បីបង្កើតក្តីស្រឡាញ់អង្គុយញញឹមដាក់គាត់សើចដាក់គ្នាទៅមករឿងផ្សេងយើងកង្វល់ពេលហ្នឹងគឺពេលដែលយើងសប្បាយជាមួយគ្នាចប់រឿងហ្នឹងចាំយើងយករឿងបញ្ហាយើងមកដោះ
ណាឬក៏ដោះមុនហើយត្រូវតែម៉ោងនោះគឺម៉ោងសុបាយជាមួយគ្នាមួយម៉ោងហ្នឹងដើម្បីបុគ្គលិកនឹងមានទឹកចិត្តមួយយើងកុំឲ្យយើងសោះក្រោះអាងតែមានលុយឲ្យតែប្រាក់ខែវាទៅចប់ហើយកុំឲ្យតែអញមិនឲ្យប្រាក់ខែវាវាត្រូវអត់ខុសទេប៉ុន្តែបុគ្គលិកអត់មានអារម្មណ៍ថានឹងមានក្តីស្រឡាញ់ជាមួយតកែសោះធ្វើការមិនយកចិត្តទុកដាក់ប្រមាណនេះចាំតែតកែមកខ្លាចតកែថាឲ្យបង្កើតក្តីស្រឡាញ់នឹងគាត់ទៅមកនេះហើយជាវិធីសាស្ត្រដើម្បីឲ្យបុគ្គលិកនៅជាមួយយើងយូរវែងបងប្អូនអត់ចេះបងប្អូនសួរខ្ញុំពាក់ព័ន្ធនឹងការងារគ្រប់គ្រងធនធានមនុស្សខ្ញុំមានឯកសារមានគោលការណ៍អបសម្ពន្ធទាំងអស់ដើម្បីបងប្អូនគ្រប់គ្រងបានជោគជ័យខ្ញុំអាចជួយរៀបចំបានចង់រៀនជាមួយខ្ញុំខ្ញុំនឹងបង្រៀនប័ណ្ណពិសោធន៍19ឆ្នាំជាងនៅក្នុងធនាគារនិងមាន10ក្រុមហ៊ុនជាងដែលខ្ញុំមានប័ណ្ណពិសោធន៍ធ្វើការហើយក៏មានក្រុមហ៊ុន3នៅស្ថាប័នសមាគមមួយដែលខ្ញុំមានប័ណ្ណពិសោធន៍មិនមែនខ្ញុំចេះតែនិយាយទេនេះជាប័ណ្ណពិសោធន៍នៃភាពជោគជ័យហើយខ្ញុំមានជាឯកសារនិងគោលការណ៍ដែលខ្ញុំរៀបចំសម្រាប់ក្រុមហ៊ុនជាច្រើនកន្លងមកហើយដែរបងប្អូនអាចយកពីខ្ញុំបានបងប្អូនត្រូវជឿជាក់ថាខ្ញុំនឹងចែករំលែកប័ណ្ណពិសោធន៍ហើយខ្ញុំឲ្យប័ណ្ណពិសោធន៍ដែលជោគជ័យរបស់ស្ថាប័នទាំងអស់ទៅបងប្អូនបងប្អូនជឿខ្ញុំនឹងជោគជ័យបងប្អូនមិនជឿខ្ញុំបងប្អូនអាចនឹងមានបញ្ហានៅក្នុងអាជីវកម្មនៅថ្ងៃណាមួយបាទសូមអរគុណសូមជម្រាបលាបាទបងប្អូនអាចចូលទៅមើល YouTube របស់ខ្ញុំបានឈ្មោះហូចៃហួរនិង website របស់ខ្ញុំ Makin169 ដែលបានលីងជាមួយ Facebook បងប្អូនចុចទៅវារត់នៅអូតូណាវារត់ទៅដល់ខ្លួនឯង Facebook របស់ខ្ញុំឈ្មោះហូចៃហួរបាទអរគុណសូមជម្រាបលាបាទជូនពររ៉ូស៊ីមានបានណាបងប្អូនគ្នាបាទ